សូមជួយលឿននៃនឹងចុច like ឬចុច subscribe ដើម្បីទទួលបានព័ត៌មានថ្មីតន្តហេការនិងទស្សនាវីដេអូផ្សេងផ្សេងទៀតបានគ្រប់ពេលវេលាបាទលំដាប់តទៅនេះខ្ញុំបាទសូមជូនព័ត៌មានព្រះស្តាបាននៅព្រឹកនេះមនុស្សជាង71,000នាក់ដែលមកពីខេត្តចំនួន4បានប្រមូលផ្តុំគ្នាតវ៉ានឹងមុខក្រសួងរៀបចំដែនដីនគរូបនីយកម្មនិងសម្ងំ ចំថ្ងៃទីវីសន្តិភាពអន្តរជាតិនៅថ្ងៃច័ន្ទនេះដើម្បីជំរុញឲ្យក្រសួងមានតំណះស្រាយពន្លឿនតំណះស្រាយករណីវិវាទដីធ្លីរបស់ពួកគេពាជីវររទាំងនោះមកពីសាគមមួយចំនួននៅក្នុងខេត្តកោះកុងស្វាយរៀងប្រសែននុនិងត្បូងឃ្មុំដែលមានបញ្ហាវិវាទជាមួយនឹងក្រមហ៊ុនអឯកជននិងក្រមហ៊ុនអភិវឌ្ឍន៍មួយចំនួននៅកម្ពុជាបាត់កញ្ញាខណ្ឌលក្ខណាជម្រាបជូនព័ត៌មាននេះ រដ្ឋាភិបាលនេះក្រុមអត់ពីទីបីមិនចេះមិនយកការទេគាត់យើងដាច់នោះដើម្បីសម្ដេចកុយដំណែងប្រជាពលរដ្ឋមកពីខេត្តត្បូងឃ្មុំលោកសែនចំណានប្រាប់អ្នកសារព័ត៌មាននៅមុខក្រសួងដែនដីថាពលរដ្ឋមានចំនួនដីធ្លីជាមួយក្រុមហ៊ុនចិនមួយជាច្រើនឆ្នាំមកហើយក្នុងនោះក៏មានពលរដ្ឋដែលសកម្មក្នុងការតវ៉ាដីធ្លីនេះត្រូវជួបប៉ុន្តេនីកា និងអ្នកខ្លះទៀតកំពុងជាប់បណ្ដឹងនៅតុលាការពុរដ្ឋគ្មានសិទ្ធិដោយថានៅលើដឹកដៃខ្លួនឯងហើយគ្មានសិទ្ធិទៀងទាតវ៉ាមានការរំលោភបំពានពីក្រុមហ៊ុនឬមួយក៏អញ្ញាធនមានអំណាចអញ្ចឹងគឺពុរដ្ឋគ្មានសិទ្ធិតវ៉ាមានតែការចាប់ខ្លួនមានតែការហាមឃាត់ឯងចាំដើមអញ្ចឹងអញ្ចឹងគឺមកលើនឹងសូមឲ្យគាត់សូមពាក្យប៉ានក៏ដូចជារដ្ឋធាបិបាសូមឲ្យគាត់ជួយរកតំណោះស្រាជួយប្រជាពលរដ្ឋហើយដូចអ្វីដែលគាត់ដាក់ថាពាក្យសំថាសន្តិភាពអញ្ចឹងបាទលោកសានចំណានបញ្ជាក់ថាការដែលពួកគាត់ឡើង រាជធានីថ្ងៃទី21ខែកញ្ញាគឺចៅបង្ហាញទៅរដ្ឋាភិបាលថាពួកគាត់មិនទាន់មានសន្តិភាពនៅឡើយដីសាតែរដ្ឋាភិបាលនិងស្ថាប័នពាក់ព័ន្ធមិនទាន់ដោះស្រាយវិវាទដីធ្លីឲ្យពួកគាត់កញ្ញាម៉ែនដាវីអះអាងជាតំណាងពលរដ្ឋចំនួន152គ្រួសារនៅសហគមន៍មានជ័យខេត្តស្វាយរៀងបានលើកឡើងថាពួកគាត់មានជម្លោះដីធ្លីតាំងពីឆ្នាំ2014មកម្ល៉េះផ្ទុយតែរហូតមកដល់ពេលនេះ តំណតខិតនឹងกระทรวงពពន់មិនតនបានដោះស្រាយជូនពួកគាត់ឡើយរដ្ឋាភិបាលគឺគាត់ត្រូវការសន្តិភាពចឹងប្រជាពលរដ្ឋយើងទាំងមូលកំពុងតែរងទុក្ខវេទនានឹងបញ្ហាដីធ្លីចឹងថ្ងៃនេះគាត់ថាសម្ដេចគាត់នឹងធ្វើការដោះស្រាយដល់ប្រជាពលរដ្ឋដើម្បីឲ្យប្រទេសកម្ពុជាយើងនឹងមានសន្តិភាពដោយអ្វីដែលគាត់បានសັນញ្ញាដោយអ្វីដែលគាត់បានកំពុងតែធ្វើប្រជាពលរដ្ឋម្នាក់ទៀត មកពីខុំជាខွာលើស្រុកស្រែអំបិលខេត្តកោះកុងលោកកាន់ឈឿននិយាយថាបច្ចុប្បន្នពួកគាត់គ្មានដីសម្រាប់ធ្វើស្រែចម្ការទេដីសាយចំនួនដីធ្លីរបស់ពួកគាត់ដែលបានកើតឡើងជាង10ឆ្នាំមកហើយមិនទាន់មានដំណោះស្រាយ។ដំណាច់នយោកម្មបាត់ទូរស័ព្ទអីវិជាបរដ្ឋមកតែជួយរយណែនេះសូមដំណាច់ជួយមេត្តាដោះស្រ័យដីធ្លីនេះឲ្យវិជាបរដ្ឋផងកុំឲ្យវិជាបរដ្ឋនេះនៅក្រោះជាង10ឆ្នាំហើយមកយកដីគ្នារឲ្យដោះស្រ័យ នៅព្រឹកនេះដែរប្រជាពលរដ្ឋទាំងនោះក៏បានព្យាយាមដើរក្របួនទៅភូមិគ្រឹះលោកនាយរដ្ឋមន្ត្រីហ៊ុនសែននៅក្បែរវិមានអាក្រិកនិងក្រសួងមហាផ្ទៃដើម្បីសុំឲ្យជួយអន្តរាគមន៍ករណីវិវាទដីធ្លីរបស់ពួកគេប៉ុន្តែត្រូវបានអាជ្ញាធរដាក់កម្លាំងរៀបរៀងនិងរញច្រានក្រោមហេតុផលថាបញ្ជាការកកស្ទះចរាចរណ៍អ្នកនំពេសសាលារីធនីភ្នំពេញលោកមេមៀះភក្តីមានប្រសាសន៍ថាការដែលអាជ្ញាធររៀបរៀងក្រុមប្រជាពលរដ្ឋមិនឲ្យដើរនោះ ដើម្បីរក្សាសម្ដាប់ធ្នាប់សាធារណៈនិងបញ្ជិះការកកស្ទះចរាចរណ៍បើគាត់នឹងគោលនយោបាយស្ដីពីការស្ណារសមរៀបអន្តរាគមន៍របស់ប្រជាទីកថាបានថាមួយទីគេមានមានមជ្ឈមាយក្រាដូចជាការអនុញ្ញាតដូចជាការជំរុញឲ្យពេញពេញដែលមិនចាំបាច់មានការប្រមូលដុំរហូតដល់ច្រើនណាដែលធ្វើឲ្យប៉ះពាល់ទៅដល់សម្ដាប់ធ្នាប់ចរាចរណ៍កកស្ទះផ្លូវឲ្យពេញពេញទៅដើម អាចដាក់ស្នើតាមដងផ្លូវជູ່តើឬក៏អាចបារម្ភឈានទៅដល់រឿងបញ្ហាសំសំបញ្ហាផ្សេងទៀតអាចក្លាយជាបាតនឹងអញ្ចឹងហើយបានពីយើងរៀបចំការនឹងឲ្យមានស្ដាប់ធ្លាប់ឲ្យមានអីល្អទៅតាមក្រសួងរៀបចំដីនគររូបនីយកម្មនិងសំណងបានចេញសេចក្តីប្រកាសព័ត៌មានមួយដោយលើកឡើងថាសំណើរបស់ប្រជាពលរដ្ឋដែលមានចំនួនដីធ្លីជាមួយក្រុមហ៊ុនហេងហុយ ក្រមហ៊ុនកោះកង Plantation ក្រមហ៊ុនកោះកង Sugar <coughs> និងក្រមហ៊ុនចិនញូញៀន Development នៅខេត្តកោះកងក្រសួងមិនទទួលដោះស្រាយឡើយដោយសារចំនួនខ្លះបានដោះស្រាយរួចហើយនឹងក្រុមប្រជាពលរដ្ឋខ្លះទៀតមិនស្ថិតនៅក្នុងក្រុមអ្នករងផលប៉ះពាល់ ប្រធានសម្ព័ន្ធសហគមន៍កសិករកម្ពុជាលោកថៃសវឿនបានចម្រុញឲ្យរដ្ឋាភិបាលនិងក្រសួងរៀបចំដែនដីដោះស្រាយវិវាទដីធ្លីជួយប្រជាពលរដ្ឋដើម្បីឲ្យមានដីធ្លីសម្រាប់បង្កបង្កើនផលចិញ្ចឹមជីវិតលោកបន្តថាប្រសិនបើរដ្ឋាភិបាលនៅតែមិនព្រមដោះស្រាយបញ្ហាជួនពលរដ្ឋនោះមានន័យថាសន្តិភាពដែនរដ្ឋាភិបាលតែងតែលើកឡើងនោះมันបានឆ្លុះបង្ហាញពីការប៉တ်ឡោយ បាននៅក្នុងតិវីសន្តិភាពអន្តរជាតិថ្ងៃទី21កញ្ញាឆ្នាំ2020នេះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានបង្ហាញពីការប្តេជ្ញាចិត្តក្នុងការបន្តរក្សាស្ថិរភាពនយោបាយនិងស្ថិរភាពម៉ាក្រូសេដ្ឋកិច្ចកម្ពុជាឲ្យបានល្អប្រសើរ លោកហ៊ុនសែនបានលើកឡើងក្នុងសាលាលិខិតមួយថារដ្ឋាភិបាលកម្ពុជានៅតែបដិញ្ញាចិត្តក្នុងការថែរក្សាឲ្យបាននៅភាពជាម្ចាស់ការលើការងារអតិភិបាលមួយចំនួនក្នុងនោះនឹងបន្តរក្សាស្ថិរភាពនយោបាយដែលមានដែលជាមូលដ្ឋានគ្រឹះសម្រាប់ការគ្រប់គ្រងស្ថានការណ៍និងការរក្សាស្ថិរភាពម៉ាក្រូសេដ្ឋកិច្ចឲ្យបានល្អប្រសើរទប់ស្កាត់ហានិភ័យនានានិងការឡាងថ្លៃទំណែងនៅក្នុងទីផ្សារជាដើម លោកហ៊ុនសែនបានគូបញ្ជាក់ថារដ្ឋាភិបាលកម្ពុជាចូលរួមសាតោជាមួយនឹងប្រទេសបណ្ដាសមាជិកអង្គការសហប្រជាជាតិទាំងអស់ប្រារព្ធវិវាសន្តិភាពសំដៅលើការកម្ពុជាយល់ដឹងពីអត្តន័យនៃសន្តិភាពឲ្យបានទូលំទូលាយពង្រឹងសាមគ្គីភាពឯកភាពជាតិនិងបន្តជំរញកិច្ចសហការនៅក្នុងការថែរក្សាឲ្យបាននូវសន្តិភាពសម្រាប់កម្ពុជានិងទូទាំងពិភពលោក។ បាទប្រហែលក្រមរក្សាអភិវឌ្ឍកម្ពុជាកាលពីម្សិលមិញបានប្រកាសទៅនឹងការដាក់តនកម្មរបស់អាមេរិកទៅលើក្រុងហ៊ុនចិន Newien Development Group ដែលកំពុងវិនិយោគលើគម្រោងដ៏ធំមួយនៅក្នុងខេត្តកោះកុងដោយហៅការដ៏ហៅការចោតប្រកាននេះថាមិនឆ្លុះបញ្ចាំងពីការពិតលើគម្រោងអភិវឌ្ឍ ក្រសួងរតនគីអាមេរិកកាពីថ្ងៃអង្គារសប្តាហ៍មុនបានសម្ដែងតន្តកម្មក្រុមហ៊ុន UDG ដែលកំពុងវិនិច្ឆ័យលើគម្រោងអភិវឌ្ឍរូមនីយដ្ឋានតេសជ្ជដារាសាកូស្ថិតនៅក្នុងស្រុកបតុមសាគូនិងស្រុកគិរីសាគូពាក់ព័ន្ធទៅនឹងការរំលោភបំពានសិទ្ធិមនុស្សនិងបញ្ហាមិនប្រក្រតីមួយចំនួនទៀត ក្រុមបទសាអភិវឌ្ឍកម្ពុជាបានច្រានចាល់រាល់ការចាប់ប្រកាសថាគម្រោងអភិវឌ្ឍរបស់ក្រមហ៊ុន UDG បានបំភៀវបំភៀនទៅលើដីធ្លីប្រជាពលរដ្ឋប៉ះពាល់ទៅដល់បរិស្ថាននិងការចាល់ថាគម្រោងនឹងត្រូវបានបរាជ័យជាធ្វើជាមូលដ្ឋានយោធាបាទប្រិមត្តតេពពណ៌តំណឹងខ្យល់ខ្ជុះទី11មនុស្សចំនួនដែលបានកាត់ឡើងនៅប្រមាណថ្ងៃចុងក្រោយនេះបានធ្វើឲ្យមនុស្សជាង10នាក់បានស្លាប់ក្នុងផ្ទះសំបានត្រូវបានចំនន់ទឹកភ្លៀងចន់លិច តាមរបាយការណ៍របស់គណៈកម្មាធិការជាតិគ្រប់គ្រងក្រមហានត្រ័យអដឹងថាខេត្តចំនួន5រូមមានខេត្តបាសែននុពោធិសាត់ខេត្តឧដមមានជ័យក៏កងនឹងបាយលិនបានរងផលប៉ះពាល់ពីផ្ទល់ពីខ្យល់ព្យុះនេះបាទព័ត៌មាននេះរាយការណ៍ដោយលោកខុតសុគន្ធមនុស្ស1100នាក់បានស្លាប់និងផ្ទះចិត្ត2000ខ្នងបាន ileg លងគណៈមនុស្សជាង400នាក់បានចម្លៀសចេញពីភូមិដោយសារគ្រោះធម្មជាតិចំនួនទឹកភ្លៀងនិងរន្ទះបាញ់ដែលបង្កដោយអតិពលព្យុះមួយដែលឈ្មោះថាណុល ក្រសួងធនធានទឹកនិងអូតូនិយមកាលពីថ្ងៃទី16ខកញ្ញាបានប្រកាសថាកម្ពុជានឹងរំអិលអតិពលនៅភូជទី1ដែលមានឈ្មោះថាណុលចាប់ពីថ្ងៃទី18ដល់ថ្ងៃទី20ខកញ្ញាដែលដំណន់ខ្លះមានភ្លេងធ្លាក់ពីមជ្ឈមណ្ឌលក្រើនហើយប្រជាជនខ្ពស់ទៅនឹងចំនួនទឹកភ្លៀងរួមទាំងខ្យល់បក់ខ្លាំងផងដែរ។របៃការរបស់គណៈកម្មាធិការជាតិគ្រប់ អន្តរាយបានឲ្យដឹងនៅថ្ងៃច័ន្ទនេះថាអតិពលនៃព្យុះទី11ដែលកាលឡើងរយៈពេលប្រមាណថ្ងៃចុងក្រោយនេះបានធ្វើឲ្យប៉ះពាល់ក្នុងក្រុងចំនួន10នៃខេត្តចំនួន5រួមមានខេត្តព្រះសានុពូស័នឧដមមានជ័យកោះកុងនិងខេត្តបៃលិនរបាយការណ៍បន្តថាគិតត្រឹមម៉ោង7យប់ថ្ងៃទី20ខែកញ្ញាមានមនុស្ស11នាក់បានស្លាប់ក្នុងនោះ8នាក់បានស្លាប់ដោយរន្ទះបាញ់ខណៈ3នាក់ទៀតបានស្លាប់ដោយសារជំនន់ទឹកភ្លៀង របាយការណ៍ដឹងទៀតថាផ្ទះចិត2000ខ្នងនឹងដំណាំផ្សេងៗជាង300ហិកតាត្រូវបានលិចលង់គណៈមនុស្សចំនួន475នាក់ត្រូវបានជម្លៀសចេញគណៈកម្មាធិការជាតិគ្រប់គ្រងគ្រោះធម្មជាតិបានបញ្ជាក់ថាខេត្តព្រះសានុបានបាក់ពពោះផ្ទះជាង15700ខ្នងនិងមនុស្ស475នាក់ត្រូវបានជម្លៀសចេញផ្លូវជាតិ3កន្លែងប្រវែង400មេត្រនិងផ្លូវលំ9កន្លែងប្រវែងជាង3000ម៉ែត្រត្រូវបានលិចចំណែកខេត្តរតនាមៀនជ័យលិចផ្ទះ93ខ្នងស្រូវជាង100ហិកតាដំឡូងមី7600ហិកតានិង ផ្លូវ75000ក្នុងខេត្តផ្សេងផ្សេងរោងផលប៉ះពាល់តិចតួចជាងនេះ អ្នកណនពាកគណៈកម្មាធិការជាតិគ្រប់គ្រងក្រុមអន្តរាយលោកខុនសុខាមានប្រសាសន៍ថាអញ្ញាធោពពួនកំពុងជួយអន្តរាគមន៍សង្គ្រោះខណៈដែលស្ថានភាពតិជនជននៅតាមបណ្ដាខេត្តមួយចំនួនបានស្រក់ទៅវិញខ្លះហើយតាមទីតអោះតាមថ្ងៃហ្នឹងគេជួបបានអញ្ចឹងវាចាប់បានប្រុសអីនៅរងវែងអីស្រអបវិញហើយព្រោះអ្នឹងវាមិនមែនទឹកជំនន់តលេយវាជំនន់ទឹកស្ទៀងអ្នកណនពាករដ្ឋបាលខេត្តព្រះសានុលោកខៀងភិរុមបានប្រាប់វិយូឌីថាគិតមកដល់ម៉ោង3រសៀលនេះ ស្ថានភាពចំនួនទឹកភ្លៀងនៅខេត្តប្រាសាទនុមានការស្រក់ចុះខ្លះហើយលោកបានតតថាបុរដ្ឋចិត្ត2000កុរសាកក្នុងខេត្តប្រាសាទនុបានរងផលប៉ះពាល់ក្នុងនោះប្រជាពលរដ្ឋនិងអ្នកទីផ្សារ1865អ្នកត្រូវបានជួយសង្គ្រោះទៅទីទួលសុវត្ថិភាពដោយសារពួកគេរងផលប៉ះពាល់ខ្លាំងជាងគេដោយសារស្ថានភាពមិនសូវម៉េចវាឆ្លោះពេលមោង10ទៅមោង3រសៀលហ្នឹងគឺវាជាឆ្លោះពេលល្អហើយសុខស្ងាត់យើងបានបញ្ចេញទូកចំនួន18គ្រឿងតែជាប្រភេទកណូតលឿនទៅដឹកអ្នកជួលប បងប្អូនជាពលរដ្ឋក៏ដូចជាភ្ញៀវទេសចរកម្ពុជានឹងមកកាន់ដីគោគវិញទិញយើងបានដឹកជញ្ជូនមកដីគោគវិញដល់សុខភាពទាំងអស់គ្នាបាទពាក់ព័ន្ធនឹងបញ្ហាអាការសធានដោយសារឥទ្ធិពលនៃព្យុះនោះនេះមន្ត្រីទេសចរខេត្តបាត់ដំបងបានចេញសេចក្តីជូនដំណឹងមួយកាលពីថ្ងៃទៅទៅដោយណែនាំឲ្យម្ចាស់រូមនីយដ្ឋានដែលស្ថិតនៅតាមជ្រលងភ្នំដងស្ទឹងបឹងបួរឲ្យផ្អាកដំណើរការបណ្ដោះអាសន្នជាបន្ទຸນចាប់ពីថ្ងៃទី20ខែកញ្ញារហូតដល់ថ្ងៃជូនដំណឹងជាថ្មីដើម្បីជៀសវាងការកើតមាន បាទប្រិយមិត្តយើងងាកពីបញ្ហាទឹកជន់យើងងាកមកបញ្ហាគីភ័យម្ដងគឺតាររបាយការណ៍បកសរុបគ្រោះអាគីភ័យរបស់នាយកដ្ឋានបង្ការពន្លត់អាគីភ័យនៅសង្កគមនៃអគ្គនាយកដ្ឋាននៃអគ្គសនងការនគរបាលជាតិសព្វផ្សាយកាលពីថ្ងៃម្សិលមិញដល់ថាចាប់ពីថ្ងៃទី3រហូតដល់ថ្ងៃទី18ខែកញ្ញានៃថ្ងៃកាំបិណ្ណនិងប៊ុនចំបិណ្ណ មានគីភ័យកាត់ឡើងចំនួន26លើកតែណាក៏ដល់គេភ័យឆ្នាំនេះគបបੰដាលឲ្យមានមនុស្សរងគ្រោះថ្នាក់ដូចទេក្រៅពីបੰដាលឲ្យឆេះផ្ទះ17ខ្នងគុត2ខ្នងសាលាឆាន1ខ្នងតូបលក់ដូរចំនួន230តូបយានយន្ត4គ្រឿងជាដើមរបាយការណ៍ដាល់បានចាត់ថាបើធៀបទៅនឹងរយៈពេល15ថ្ងៃដូចគ្នាកាលពីឆ្នាំមុនគឺមានការថយចុះ3 3លើក គររំលឹកថាអគីភ័យធំជាងគេគឺកាលពីយុបថ្ងៃប្រហ័សដែលជាថ្ងៃភ្ជុំធំមានករណីឆេះតូបលក់ដូរនៅផ្សារសម្ដងយ៉ងខេត្តតាកែវបានធ្វើឲ្យខូចខាតដល់តូបអាជីវករចំនួន243តូបក្នុងនោះឆេះតូបអស់199តូបបន្ទរនេះព័ត៌មានជានៅពេលនេះចាប់តែប៉ុណ្ណេះបន្តពីព័ត៌មានអត្រាជាតិលោកនេននៅបានទស្សនាបົດវិភាគមួយតទៅតទៅនឹងចៅក្រមថៃនៅរាជសារបានដំឡែកដោយមន្រ្តីសំពីត២រដ្ឋាភិបាល បរិមាត្រប្រទេសថៃនៅបន្តប្រមានជនបរទេសដែលហូសផលភាពទីតការនោះនៅក្នុងប្រទេសប្រមាណ15000000នាក់ហើយទៅបន្តទីតការបន្ទាមទៀតមកមិនដូច្នេះនឹងត្រូវបដន្តទៀតតោដាក់ពន្ធនេយានៅផ្នែកភិណ័យនៅក្រមច្បាប់អន្តរប្រទេសបាទព័ត៌មាននេះជំរាបជូនដល់លោកសាមឧត្តម នែនាំពីការិយាល័យអន្តោប្រវេសន៍ថៃលោកផភ퐁សៃយបុលបានប្រមានថាជនបរទេសដែលរស់នៅក្នុងប្រទេសថៃជាង150000នាក់ចាំបាច់ត្រូវទៅបន្តទិដ្ឋាការឬវីសារបស់ខ្លួនឡើងវិញនៅថ្ងៃទី26ខែកញ្ញាបើមិនដូច្នោះទេនឹងប្រឈមមុខនឹងការចោទប្រកាន់ពីបទស្នាក់នៅហោះកំណត់តាមប្រភពសារប្រមានបាងកកប៉ោះនៅថ្ងៃចន្ទនេះលោកផភ퐁សៃយបុលបាននិយាយថាការស្នាក់នៅហោះរយៈពេនៃទិដ្ឋាការទេសចរគឺត្រូវបដន្តទៀនទោសដាក់ពន្ធនាគារក្នុងការផាពីនៃក្នុងច្បាប់អន្តោប្រវេសន៍យោងតាមច្បាប់នេះ ជនណាដែលរស់នៅក្នុងប្រទេសថៃហួសသက်ត eka របស់ខ្លួនពី90ថ្ងៃនឹងត្រូវហាមឃាត់មិនឲ្យចូលប្រទេសវិញក្នុងរយៈពេល1ឆ្នាំហើយប្រសិនបើរស់នៅលើសពីរយៈពេល10ឆ្នាំនោះពួកគេនឹងត្រូវកាត់ចូលបញ្ជីខ្មៅហើយនឹងមិនអនុញ្ញាតឲ្យចូលប្រទេសថៃរហូតអស់មួយជីវិតភៀវទេសចរបរទេសជាច្រើនដែលបានជាប់កាំងនៅក្នុងប្រទេសថៃនៅពេលដែលមានជំងឺរាតត្បាត COVID-19 នៅចុងខែមីនានេះមកដែលបានបញ្ខំឲ្យជើងហោះហើរអន្តរជាតិត្រូវផ្អាកដំណើរការនិងព្រំដែនត្រូវបានបិទនិងដើម្បីទប់ស្កាត់ការរីករាលដាល COVID-19 តេស្តជរទាំងអស់ត្រូវបានផ្ដល់ការពេញយល់ណែនាំពីរបៀបដែលពួកគេអាចស្នាក់នៅក្នុងប្រទេសនេះបានបើទោះបីជាតិទតការរបស់ពួកគេបានផុតកំណត់ក៏ដោយប៉ុន្តែរយៈពេលនៃការអនុគ្រោះនោះក៏នឹងបញ្ចប់នៅថ្ងៃសៅរ៍ខាងមុខនេះផងដែរនៅពេលភ ්‍ය តេស្តជរខខានមិនបានបន្តតិទតការរបស់ខ្លួននៅពេលកំណត់នោះពួកគេនឹងត្រូវពីនេះជាលុយទៅតាមចំនួនថ្ងៃហើយអាជ្ញាធរថតថៃនឹងតាមស្រាវជ្រាវរកភ ්‍ය តប្រទេសនៅតាមអាស័យដ្ឋានដែលពួកគេមានក្នុងប្រព័ន្ធលិខិតតំណេីទាំងអស់កសែតบางក៏ពោះបានឲ្យដឹងថាលោកវូ លោក Dimitri Fedorovije ដែលត្រូវជាម្ចាស់ក្រុមហ៊ុនទុកទេសចរសញ្ជាតិអ៊ុយក្រែនបាននិយាយថាទុករបស់គាត់ត្រូវបានផ្អាកដំណើរការតាំងពីខែមិថុនាមកហើយគាត់បានសម្រេចរំសាយបុគ្គលិកក្នុងស្រុកពីអ្នកកាលពីខែមេសាលោក Fedorovije បាននិយាយថាលោកបានធ្វើការនៅក្នុងប្រទេសថៃអរយាពេលជាង5ឆ្នាំហើយដែលទទួលបានឋិតិការបន្តជារយៈឆ្នាំដោយលိုက်អ្នកពេលថ្មីថ្មីនេះឋិតិការរបស់លោកត្រូវបានផុតកំណត់នៅកាលពីខែមេសាកន្លងមកព្រោះតែរដ្ឋាភិបាលបានបញ្ញលការពញ្ញាតឋិតិការដោយលោក ដោយស្ម័យប្រវត្តិទោះបីជាយ៉ាងណាក៏ដោយលោក Fyodorovije បាននិយាយថាការិយាល័យអន្តរប្រវេសខេតភូកេតកាលពីថ្ងៃទី6ខែសីហាកន្លងទៅបានបាដេសាតមិនបន្តធតិការឲ្យលោកនោះឡើយដោយសារតែមុខជំនួយរបស់លោកមិនបានជួលបុគ្គលិកក្នុងស្រុកនោះទេ អប្រិមជ្ឈិតិមេត្រ័យយើងងាកទៅយើងនៅតែនៅប្រទេសថៃនៅឡើយទេគឺតាក់តងជាមួយនឹងស្ថានភាពនៅប្រទេសថៃគឺចាប់តាំងពីមានការផ្ទុះការតវ៉ារបស់យុវជនថៃគឺចាប់ពីកណ្ដាលខែកក្កដាកន្លងមករដ្ឋាភិបាលថៃបានចាប់ដំណាងយុវជនជាបន្តបន្ទាប់ដែលចោទថាបានធ្វើសកម្មភាពបះបោរនិងបំពៀនវិធីសាស្រ្តបងការមេរោគកូវីដ19 ក៏ប៉ុន្តែបើទោះបីជាចាប់យ៉ាងណាក៏រដ្ឋាភិបាលចាប់យ៉ាងណាក៏ដោយក៏នៅពេលដែលបញ្ជូនដល់តុលាការតុលាការថៃបានសម្រេចដោះលែងឲ្យក្រមយុវជននោះឲ្យមានសេរីភាពវិញហើយតទៅនេះសូមទស្សនាបទវិភាគដែលរៀបរៀងដោយលោកពៅមេតាស្ដីពីចៅក្រមថៃនៅតែរក្សាបានតម្លាយដោយមិនរងសម្ពីតពីរដ្ឋាភិបាលដោយតទៅ ជាក្រុមកាត់ក្តីនៅប្រទេសថៃបានរក្សាតម្លៃរបស់ខ្លួននៅក្នុងការបំពេញការងារស្របទៅតាមច្បាប់ដោយមិនបានចោទប្រកាន់និងឃុំខ្លួនក្រុមយុវជនជាសិស្សនិងនិស្សិតទៅតាមការចងបានរបស់រដ្ឋាភិបាលដែលដឹកនាំដោយលោកប្រយុទ្ធច័ន្ទឧចារនោះទេចាប់តាំងពីពាក់កណ្ដាលខែកក្ដាឆ្នាំ2021ក្រុមយុវជននៅតាមសាកលវិទ្យាល័យនិងនៅតាមវិទ្យាល័យបានប្រមូលផ្ដុំស្ទើរ ដល់ថ្ងៃហើយពួកគេបានប្រមូលព្រមតវ៉ានៅចុងសប្តាហ៍ជាទรงត្រីធំក៏បំណងនៃការតវ៉ារបស់ក្រុមយុវជនពីររបរយទៅរອບមើលអ្នកនេះគឺទីមទាឲ្យសសេររដ្ឋធម្មនុញ្ញឡើងវិញរៀបចំការបោះឆ្នោតឡើងវិញនិងកាត់បន្ថយអំណាចព្រះមហាក្សត្រក្រុមអ្នកតវ៉ាបានបញ្ជាក់ថាប្រទេសថៃទាំងមូលនេះគឺជាកម្មសិទ្ធិរបស់មនុស្សគ្រប់គ្នាមិនមែនជាកម្មសិទ្ធិផ្ដាច់មុខរបស់ព្រះមហាក្សត្រនោះទេ ចាប់តាំងពីពេលកណ្ដាលខែកក្កដាយ៉ាងហោចណាស់សិស្សនិងនិស្សិតចំនួន12រូបត្រូវបានចាប់ខ្លួនដោយចោតប្រកន្ថាពួកគេជាមេដឹកនាំការតវ៉ាបះបោប្រឆាំងរដ្ឋាភិបាលនិងបំពេញគោលការណ៍បង្ការការឆ្លងរាលដាលមេរោគ COVID-19 មកទោះបីជាមានការចោតប្រកន្ពីសមត្ថកិច្ចតំណាងឲ្យរដ្ឋាភិបាលឲ្យបញ្ជូនទៅកាន់តុលាការក៏ដោយក៏តុលាការមិនបានចោតប្រកន្តាមសមត្ថកិច្ចឬស្ថាប័នអាយកានោះទេ គឺខាងតឡាការបើកការស៊ើបអង្កេតនឹងធ្វើសិកໄລស្រាវជ្រាវដោយផ្អែកទៅលើភស្តុតាងក្នុងខ្លឹមសារដែលមាននៅក្នុងច្បាប់ដំណឹងនៃការប្រម៉ូព្រំជាទรงត្រីធំនៅថ្ងៃទី19ខែកញ្ញាត្រូវបានប្រកាសជាសាធិរណៈគឺធ្វើនៅចំខូប14ឆ្នាំនៃការធ្វើរដ្ឋប្រហារផ្ដួលរំលំលោកថាក់ស៊ីនជំនាញពីតំណែងជានាយករដ្ឋមន្ត្រីការធ្វើរដ្ឋប្រហារកាលពី14ឆ្នាំមុននោះពលរដ្ឋថៃខ្លះបានចោទថា ជាសកម្មភាពរបស់យោធានិងអំណាចរបស់ព្រះមហាក្សត្របានធ្វើឲ្យប្រជាធិបតេយ្យនៅក្នុងប្រទេសនេះបានបាត់បង់លោកថាក់ស៊ីនគឺជាអ្នកណោមដែលមានប្រជាប្រិយភាពខ្លាំងក្នុងការជួយប្រជាពលរដ្ឋក្រីក្រពិសេសប្រពលរដ្ឋក្រីក្រនៅភូមិជនជើងនៃប្រទេសដែលគោរពនឹងឲ្យតម្លៃលោកថាក់ស៊ីនដូចជាស្នាច់ប្រជាប្រិយភាពលោកថាក់ស៊ីនឡើងខ្លាំងនេះអាចជាមូលហេតុមួយដែលនាំឲ្យអំណាចយោធា នៅខាងខ្សែរាជវងរៀបចំធ្វើរដ្ឋប្រហារមុនថ្ងៃ19ខែកញ្ញាតលាការថៃបានដោះលែងឲ្យក្រមយុវជនទាំងនោះរួចខ្លួនវិញជាបន្តបន្តបើទោះបីជាយុវជនទាំងនោះអាចនឹងចូលរួមការតវ៉ាជាថ្មីទៀតក៏ដោយគឺពួកគេធ្វើទៅតាមច្បាប់ដោយស្រេចឲ្យនៅក្រៅខុំបណ្ដោះអាសន្នភ្ជាប់ជាមួយលក្ខខណ្ឌមួយចំនួននៅក្នុងប្រទេសថៃអំណាចព្រះមហាក្សត្រឬខាងខ្សែរាជវងមានអធិបុលខ្លាំង ដែលខ្សាត់មានកងតួបមានទ្រពសម្បត្តិតម្លៃរាប់ពាន់លានដុល្លារនឹងច្បាប់រឹតបន្តិនចំពោះអ្នករិះគន់ព្រះមហាខ្សាត់ដែលអាចជាប់ពន្ធនាគាររហូតដល់15ឆ្នាំព្រឹត្តិការនៅឆ្នាំ1976និងឆ្នាំ1992នៅពេលដែលមានការតវ៉ាប្រឆាំងអំណាចយោធានិងអំណាចរបស់ព្រះមហាខ្សាត់ក៏ធ្លាប់មានការបង្ក្រាបសម្រាប់ប្រងគីលដែលដែលនាំឲ្យអ្នកខ្លលមួយខ្លះបង្ហាញក្តីបរំថា អាចនឹងមានព្រឹត្តិការណ៍បង្កើតការបងក្រាបចំពោះសះនឹងនិស្សិតនេះជាថ្មីទៀតនៅក្នុងគោលបំណងនៃការតវ៉ាគឺទាមទារឲ្យព្រះមហាក្សត្រស្ថិតនៅដាច់ដោយឡែកពីសកម្មភាពនយោបាយកាត់បន្ធូរការដាក់ទោសទៅលើអ្នករិះគន់ព្រះមហាក្សត្រនិងកាត់បន្ធូរគន្លប់ថាវិការរបស់ជាតិប្រចាំឆ្នាំដែលបែងចែកទៅកាន់ស្ថាប័នព្រះមហាក្សត្រក្រមអ្នកតវ៉ាបានបញ្ជាក់ថាបើមិនអាចផ្លាស់ប្តូរទម្លាប់នៃការដឹកនាំ ដោយពេលបច្ចុប្បន្ននេះបានទេគឺនៅក្នុងប្រទេសថៃនឹងមានការដឹកនាំអនុវត្តតាមគោលការណ៍លទ្ធិប្រជាធិបតេយ្យពិតប្រាកដនោះទេមើលទៅសកម្មភាពនិងគោបំណងរបស់ក្រមយុវជនថៃมันແມ່ນជារឿងតូចនោះទេសម្រាប់សង្គមមួយនេះប៉ុន្តែបើពិនិត្យទៅលើស្ថាប័នតុលាការគឺនៅមិនទាន់មានយុវជនណាម្នាក់ត្រូវបានចោទប្រកាន់ថាកបត់ចិត្ត ជាងໂດរំលំរដ្ឋធិបាលញុះញង់ឲ្យមានភាពវឹកវរធន់ធ្ងោនៅក្នុងសង្គមនៅឡានៅពេលដែលជើក្រមដោះលែងក្រមយុវជនទាំងនេះក៏មិនមានប្រតិកម្មពីរដ្ឋធិបាលថាជើក្រមទាំងនោះមានភាពលំអៀងទៅរកក្រមបដិកោដែរតែទាំងនេះបានបង្ហាញថាការសម្្រាច់របស់ជើក្រមនៅក្នុងប្រទេសថៃលើករណីទាំងនេះគឺគ្រប់ភិក្ខុសុទ្ធតែអាចទទួលយកបាន បើយើងពិនិត្យមើលរបាយការណ៍គម្រងយុតិធម៌ពិភពលោក chneu ឆ្នាំ2020នេះបានបង្ហាញថាថៃជាប់ចំណាត់ថ្នាក់លេខ71ក្នុងចំណោមប្រទេសចំនួន130ប្រទេសដែលចំណាត់ថ្នាក់នេះថៃទទួលបានចំណាត់ថ្នាក់ល្អប្រសើរកើនឡើងចំនួន6លេខបើប្រៀបធៀបជាមួយឆ្នាំមុនរបាយការណ៍ដដែលបានបង្ហាញថាចំណាត់ថ្នាក់របស់ប្រទេសកម្ពុជាជាប់លេខ127 ជាចំណាត់ថ្នាក់នៅដដែលបើប្រៀបធៀបជាមួយឆ្នាំមុនហើយចំណែកឯវៀតណាមទទួលបានចំណាត់ថ្នាក់លេខ85ដែលចំណាត់ថ្នាក់នេះធ្លាក់ចុះពីលេខបើប្រៀបធៀបជាមួយឆ្នាំមុនយើងអាចពិនិត្យមើលថាកត្តាអវ័យបានជារដ្ឋភិបាលថៃដែលមានប្រភពពីក្រមយោធាມັນមានអทธิពលទៅលើស្ថាប័នតុលាការនោះចំណុចដំបូងអាចដោយសារតែឋានៈណំរដ្ឋភិបាលມັນដាក់សម្ពាធទៅលើតុលាការដោយពួកគេគោរពទៅតាមច្បាប់ មានសលលធរនៅមានទស្សនវិស័យវែងឆ្ងាយក្នុងការដឹកនាំដោយដឹងថាការណាតុលាការបាត់បង់ភាពអိုက်ក្រិចបង្កភាពអយុត្តិធម៌និងកើតមានភាពរង្គោះរង្គើនៅក្នុងសង្គមចំណុចមួយទៀតអាចស្ថាប័ននៅក្នុងសង្គមថៃរឿងមមហើយរដ្ឋភិបាលចង់បំពេញឬប្រា្អឧត្តពលទៅលើតុលាការក៏មិនអាចទៅរួចដែរដោយស្ថាប័នតុលាការខ្លួនឯងនឹងប្រឆាំងហើយស្ថាប័នផ្សេងៗទៀតនឹងដាក់សម្ពាធទៅលើរដ្ឋភិបាលវិញ ជំនួយមួយទៀតអាចដោយសារតែជើក្រុមឬមន្ត្រីធ្វើការងារនៅក្នុងវិសាការ phic ច្រើនជាអ្នកបានអប់រំជ្រឺជ្រះមានមុនេសិកាក្នុងការពង្រឹងប្រព័ន្ធច្បាប់នៅក្នុងសង្គមរបស់ពួកគេបច្ចុប្បន្នឲកាត់តែរឹងមាំសម្រាប់មនុស្សចំនួនច្រើនផងដែរធម្មតាអ្នកដែលទទួលបានការអប់រំជ្រឺជ្រះមិនងាយដូរគោលជំហររបស់ខ្លួន ដោយសារតែសម្ពាធពីអ្នកដតីឬដោយសារតែផលប្រយោជន៍មួយចំនួនហើយធ្វើឲ្យមនុស្សជាច្រើនផ្សេងទៀតរោងតុកវេទនានោះទីនៅក្នុងប្រទេសថៃក៏ក៏រើឃើញប្រជាពលរដ្ឋចេញធ្វើសកម្មភាពតវ៉ាជាលក្ខណៈសហគមន៍ទៀមទីឲ្យមានយុត្តិធម៌ដូចជាករណីចម្លោះដីធ្លីអ្នកទទួលផលពីធនធានធម្មជាតិអ្នកដែលរងផលប៉ះពាល់ពីការអភិវឌ្ឍន៍ណាមួយនោះទីចំពោះក្រមនិស្សិតបញ្ញវន្តរបស់ថៃដែលកំពុងតែតវ៉ានេះក៏លើកឡើងថា ពួកគេអាចប្រឈមទៅនឹងការបងក្រាបក្នុងការសម្ລັບរងគិលដោយហេតុការណ៍នៅឆ្នាំ1976និងឆ្នាំ1992ក៏ដោយប៉ុន្តែពួកគេមិនខ្លះដូរគោលជំហរក្នុងការធ្វើសកម្មភាពដើម្បីបំពេញឧត្តមគតិរបស់ពួកគេនោះទេ បាទលោករ ਣੀ មកម្មមកនៅបញ្ចប់កម្មវិធីព័ត៌មានរបស់ទូរទស្សន៍អនឡាញ VOD នៅពេលនេះខ្ញុំសូមសង្ខេបព័ត៌មានសំខាន់ៗមួយចំនួនដែលមានដូចតទៅ។បាទនៅថ្ងៃនេះពលរដ្ឋចិត1000នាក់បានមកពិខិតកោះកុងស្វាយរៀងព្រះផ្សេងអនុនៅខេត្តត្បូងឃ្មុំដែលមានបញ្ហាវិវាទដីធ្លីជាមួយក្នុងក្រុមហ៊ុនឯកជននិងក្រុមហ៊ុនអភិវឌ្ឍន៍មួយចំនួន។បាននាំគ្នាមកប្រមូលផ្ដុំតវ៉ានៅមុខក្រសួងរៀបចំដែនដីដើម្បីជំរុញឲ្យក្រសួងមានដំណឹងលឿនដំណោះស្រាយជូនពួកគេ។ នៅថ្ងៃនេះគឺជាថ្ងៃតិវីសន្តិភាពអន្តរជាតិ21កញ្ញាដោយនាយករដ្ឋមន្ត្រីហ៊ុនសែនបានបញ្ជាពីការបដិញ្ញាចិត្តក្នុងការបន្តរក្សាស្ថិរភាពនយោបាយស្ថិរភាពម៉ាក្រូសេដ្ឋកិច្ចកម្ពុជាឱ្យល្អប្រសើរលោកហ៊ុនសែនបានលើកឡើងក្នុងសាលិខិតមួយថារដ្ឋាភិបាលកម្ពុជានៅតែបដិញ្ញាចិត្តក្នុងការពារសាសនាបាននៅភាពជាម្ចាស់ការលើការងារអន្តរជាតិមួយចំនួន ត្រឡប់នៅនឹងបន្តរក្សាស្ថិរភាពនយោបាយដែលជាមូលដ្ឋានគ្រឹះសម្រាប់ការគ្រប់គ្រងស្ថានភាពនិងរក្សាស្ថិរភាព Macro សេដ្ឋកិច្ចឲ្យល្អប្រសើរទប់ស្កាត់អតិផរណានិងការឡើងថ្លៃទំនិញក្នុងទីផ្សារជាដើមពាក់ព័ន្ធទៅនឹងបញ្ហារឿងក្រមហ៊ុនចិន UDG នៅក្នុងខេត្តកកកុងដែលត្រូវបានសហរដ្ឋអាមេរិកដាក់ទណ្ឌកម្ម ក្រមព្រឹក្សាអភិវឌ្ឍកម្ពុជាបានចេញសេចក្តីប្រកាសមួយច្រានចោលទៅនឹងការដាក់ទណ្ឌកម្មរបស់សហរដ្ឋអាមេរិកទៅលើក្រុមហ៊ុន JUDG ដោយលើកឡើងថារាល់ការចោទប្រកាន់ទៅលើក្រុមហ៊ុនរបស់ JUDG ដែលថាបានរំលោភបំពានលើដីធ្លីពលរដ្ឋប៉ះពាល់ប្រជាធិបតេយ្យនិងការចោទថាក្រុមហ៊ុនប្រោរប្រាសជាមូលដ្ឋានយោធានោះគឺជាការចោទប្រកាន់ដោយមិនមានមូលដ្ឋានច្បាស់លាស់។ ប even... kind of ាទអត្តពលភចុះទី11ដែលបានកើតឡើងជាបន្តបន្តនៅປະមណ្ឌថ្ងៃនេះបានធ្វើឲ្យមនុស្សជាង10នាក់បានស្លាប់ក្នុងផ្ទះសំបានមួយចំនួនត្រូវបានជនជនទឹកភ្លៀងជនលិចតារបាយការណ៍របស់គណៈកម្មាធិការជាតិគ្រប់គ្រងគ្រោះថ្នាក់អង្គថាខាតចំនួន5រួមមានខេត្តប្រសែនៅពោធិ៍សាត់ឧត្តមមានជ័យកោះកងនិងបៃលិនបានរងផលប៉ះពាល់ផ្ទាល់ពីភចុះនេះ